រវល់ធ្វើស្អីគេពេលហាទៅប៉ុណ្ណឹងឯងហើយមកបង្រាយដោយសបុកធំចឹង គឺបងរវល់តែទៅឆុងកដោះគោឲ្យកូនហើយឯងនឹងស្រាប់ឲ្យកូនយើងលពឹសណាស់នៅតូចហើយធ្វើការមួយក្មេងវាមិនមែនដូចមួយមនុស្សចាស់ណា បើបងឯងគិតថារងថ្ងៃមើលកូនពិបាកទៅធ្វើការងារចាស់តាមខែទៅហើយកុំភ្លេចប្រាក់ចំណូលនេះហើយបានប៉ាត់ខ្ញុំផង ហើយនាំគ្នាទៅណាមកណីហ្នឹងសំបីសំពងស្បើម៉េះ អឺបងភ្លេចប្រាប់ឯងទៅអូនបងគ្នាជីវភាពអត់សូវល្អអញ្ចឹងហើយចង់យកអូនអូននឹងមកផ្ញើយើង ការងារឡើងប៉ុណ្ណាណីគ្មានតែភាសាមួយខ្ញុំមួយម៉ាត់ បើឯងកុំចិត្តជាតិចមើលឃើញមកឥឡូវធូរធារច្រើនអញ្ចឹងហើយបាទខ្ញុំគិតថាយកបងប្អូនខ្ញុំពីរនាក់ហ្នឹងមកផ្ញើបែរទៅ អញ្ចឹងឲ្យតែគេធូធាដាក់បន្ទុកឲ្យហ្មងហី ទៅផលិតផលនេះមានទាំងគុណភាពមានទាំងគុណតម្លៃចាផ្សារភ្ជាប់មកជាមួយនឹងអត្តសញ្ញាណខ្មែរទង់ជាតិខ្មែរក្បោបក្បាច់រចនានៅលើប្រអប់អីហ្នឹងសុទ្ធតែជាក្បោបក្បាច់រចនារបស់ខ្មែរហើយទាំងអស់គ្នាឃើញទង់ជាតិអូស្ត្រាលីនៅលើហ្នឹងណាចាអ្នកទាំងអស់គ្នានេះគឺយើងសហការជាមួយនឹងដុកទ័រអូស្ត្រាលីដើម្បីផ្ដាច់យករូបមន្តហ្នឹងមកអ្នកទាំងអស់គ្នាអាចែងចាំងព្រាកព្រាកដូចកពេជ្រហ្នឹងណាចាអាហ្នឹងហើយគឺជាសារធាតុបំពងវាមានសមត្ថភាពខ្លាំងនៅក្នុងការជ្រៀតចូលទៅចន្លោះអញ្ចាហើយសម្អាតបានជ្រៅមែនតើ បងដនបងដនណាហើយរវល់ធ្វើស្អីគេពេលហាទៅប៉ុណ្ណឹងឯងហើយមកបង្រាយដោយសបុកធំចឹងរវល់មកទៅធ្វើការចុះខែ25ខែក្រុងជួបភ្ញៀវដូចខ្ញុំទៀតណាធ្វើការដែរគ្រប់គ្រងការដែរបើមើលផ្ទះមួយប៉ុណ្ណឹងធ្វើមិនកើតមើលមិនកើតប៉ុណ្ណឹង គឺបងរវល់តែទៅឆុងកដោះគោឲ្យកូនហើយឯងនឹងស្រាប់ឲ្យកូនយើងលពឹសណាស់នៅតូចហើយធ្វើការមួយក្មេងវាមិនមែនដូចមួយមនុស្សចាស់ណាហើយបងឯងមកដល់ហើយបងឯងជួយមើលកូនតិចទៅចាំបងបោះជូតក៏បានដែរ ខ្ញុំមកពីធ្វើការតាមខេត្តមិនតន់នឹងបានដាក់ក្តិតចោះផងណាមកប្រើខ្ញុំមើលកូនទៀតបើបងឯងគិតថារងថ្ងៃមើលកូនពិបាកទៅធ្វើការងារចាស់តាមខែទៅហើយកុំភ្លេចប្រាក់ចំណូលនេះហើយបានប៉ាត់ខ្ញុំផង ទៅបងសុំចាញ់ហើយបីទេមកកូនចូលទៅក្នុងទៅម៉ែឯងគេហត់ហើយទៅទៅកូនទៅ យកតាក់ខ្ញុំផឹកផង បាទបាទអូនទៅ អាមនុស្សមកពីធ្វើការហត់ផងមកឃើញផ្ទះបរិយអញ្ចឹងណា អូនទៅទៅអត់ចិត្តចិត្ត ហេហើយចៅក៏ឆានសបើម៉េះបងដនហើយនៅផ្ទះមិនមកអត់ចេះមើលថែផ្ទះរៀបចំផ្ទះសបាយអញ្ចឹងហើយយកប្រឡប់មិនដឹងជាសត្វកលាតសត្វកដោណាវាកាត់ខ្លាំងតែខ្ញុំផឹកទៅខ្ញុំប៉ះទៅមិនកើតអាហារហីកប់អត់ទៅហើយទេអី អីទេអូនដោយសារបងរវល់មើលកូនហើយនៅផ្ទះដឹងស្រាប់ហើយបងម្នាក់ឯងបងធ្វើមិនតាន់មិនមកចេះស្អែកមិនមកចាំបងឲ្យគេមកសម្អាតឲ្យបាញ់សម្រាប់កដោកលាតទាំងអស់ដើម្បីកុំឲ្យឯងឆ្លងមេរោគណា បងដនមួយម៉ាត់ណាក៏ចង់ជួលគេដែរបងឯងដឹងអត់លុយល្មមតែខ្ញុំរកបានបាច់យើងប៉ុនថាបោកហើយបងឯងនិយាយស្រួលស្រួលម៉េចទៅជួលគេហ្នឹងអត់ អេបងគិតថាគ្រាន់តែជួលគេវាមិនដែលអស់ប្រមាណទេវាជាជាងខ្លួនឯងកើតរោគនេះកើតរោគនោះដោយសារតែកលាតកដោដែរ បងឯងនិយាយមកហាមាត់មកក៏ស្រួលស្រួលម៉េចបងលុយខ្ញុំល្មមតែរកបានគ្រប់កាក់គ្រប់សេនណាបាច់យើងប៉ុនថាបោកណាហើយហាមាត់យកទៅជួលគេស្រួលស្រួលម៉េចមិនចេះធ្វើខ្លួនឯងទេ មិនបងមិនចេះធ្វើខ្លួនឯងទេតែបងរវល់មួយកូនហើយបងគិតថាជួលគេក៏វាមិនអស់ប្រមាណដែរអូន ចាពេលកូនដេកហ្នឹងមិនក៏មិនព្រមបោះជូតទៅយកទៅទៅធ្វើស្អីគេគ្មានអាណាម័យសោះហ្មងនៅក្នុងផ្ទះផ្ទះទៅប៉ុណ្្នឹងឡើងកខិចកក្រក់ចេះនៅតើដែរ បងមើលចឹងសួរគ្នា តើគាត់ទៅចូលទៅចូលទៅមក បងគេឆ្លៀវគ្នាមិនអីមិនអី អឺ ចោហើយនាំគ្នាទៅណាមកណីហ្នឹងសំបីសំពងស្បើម៉េះ អឺបងភ្លេចប្រាប់ឯងទៅអូនបងគ្នាជីវភាពអត់សូវល្អអញ្ចឹងហើយចង់យកអូនអូននឹងមកផ្ញើយើង ងាប់ហើយបងដន ការងារឡើងប៉ុណ្ណាណីគ្មានតែភាសាមួយខ្ញុំមួយម៉ាត់ហើយឡើងតាមមកអញ្ចឹងហ្មងអី មិនមែនមកនៅទាំងអស់គ្នាណាអូននេះមកនៅតែអាឆាយហើយនឹងដេឡាតើពីនោះគេមិនមែនមកនៅណា បើឯងកុំចិត្តជាតិចមើលដោយសារប្តីប្រពន្ធខ្ញុំពីរនាក់ឥឡូវហ្នឹងរកលុយមិនសូវបានឃើញមកឥឡូវធូរធារច្រើនអញ្ចឹងហើយបាទខ្ញុំគិតថាយកបងប្អូនខ្ញុំពីរនាក់ហ្នឹងមកផ្ញើបែរទៅ អញ្ចឹងឲ្យតែគេធូធាដាក់បន្ទុកឲ្យ ហើយមកហ្នឹងណាចេះធ្វើអីខ្លះហើយមកនៅឬក៏មករៀនត បងអាគ្នាពីរអ្នកនេះវានៅក្មេងៗណាស់ឲ្យគ្នាទៅធ្វើការណា មាននៅរៀនហ្នឹងហើយបើសិនជាផ្ទះបងឯងមានការងារធ្វើបងឯងអាចប្រើពួកគេបានណាមួយសារបងប្អូនឯងគ្នាឯងអញ្ចឹងអាចទុកចិត្តគ្នាបានណាបង និយាយមកក៏ស្រួលស្រួលម៉េះអត់មានឆ្លងកាត់ខួរក្បាលទេអីក្មេងអញ្ចឹងទៅធ្វើការស្អីកើតបើចង់មកនៅសុំស្រួលស្រួលទៅមិនបាច់ចាំប្រើហេតុផលបាំងមុខទេព្រោះខ្ញុំមិនចូលចិត្ត អូនចង់បាច់ធ្វើដល់ណាស់អីសុទ្ធតែបងអូនយើងតា បងបែកបែកញ៉ែទៀតទេឲ្យតែបងធានីព្រមឲ្យបងអូនយើងពីរអ្នកនៅខ្ញុំសប្បាយចិត្តទេហើយបើសិនជាថ្ងៃណាមួយពួកខ្ញុំរៀងធូរធារពួកខ្ញុំអត់រំខានមួយឯងទៀតទេ និយាយគ្នាក្រៅក៏ បងមើលអនាគតអូនឯងមិនធ្លុះសោះបងគិតថាអូនឯងយកប្តីហើយព្រោះស៊ីធូធាមានបានតាមិននឹកស្មានថាមកពិបាកវេទនាចឹងសោះចរិតដល់ពីអូនឯងសភាពព្រៀបសារសមណាស់តែបានប្តីអ្នកមានរស់ស៊ីធូធា អឺលីណាបងស្មានដល់ឯងហ្នឹងធូធាហើយតាអញ្ចឹងបានយកពីនេះមកផ្ញើហើយចូលមិនរស់ស៊ីហ្នឹងអត់បានសោះហ្មងឯង ខ្ញុំមកស៊ីខាត់អស់3000ហ្នឹងចាត់ទុកជាបទពិសោធន៍ចុះហើយឥឡូវហ្នឹងពួកខ្ញុំចង់យកបងអូនផ្ញើនឹងមួយឯងសិនហើយពួកខ្ញុំពីអ្នកប្តីប្រពន្ធនឹងខំប្រឹងរកស៊ីយកបទពិសោធន៍ដែលធ្លាប់បរាជ័យហ្នឹងខំប្រឹងរកលុយឲ្យបានលើ3000ហ្នឹងទៀត បើមិនស្គាល់ខ្លួនឯងច្បាស់ធ្វើការស៊ីឈ្នួលឲ្យគេយកប្រាក់ខែសិនទៅល្អជាងកុំប្រើភាសាថាព្រោះស៊ីខាតចាត់ទុកជាបទពិសោធន៍ពេលសម្ដីនេះគ្រាន់តែជាភាសាលួងចិត្តខ្លួនឯងទេបើអូនឯងមិនទាន់ស្គាល់ខ្លួនឯងច្បាស់អូនឯងរកស៊ីប្រហែលដងប្រហែលលើកក៏អូនឯងនៅតែខាតចឹងដែរ ណាស្អីគេពួកមានកាយគេហ៎ បងខ្ញុំមិនហ៊ាននៅផ្ទះនេះទេបងខ្ញុំមើលទៅបងធានីកាយដល់ហើយហើយមើលទៅមើលបើខ្ញុំនៅដូចជាមិនស្រួលនៅជាមួយបងឯងទេបង បាយមកនៅជាមួយអញមានតែឈប់រៀនអញមានលុយណាឲ្យរៀនហើយឃើញរងថ្ងៃនេះអញហើយប្រពន្ធអញបាក់ចង់ងាប់អីហ្នឹងគាត់អាស្ដីគេកាចប៉ុណ្ណឹងហើយខ្លាចបាក់ដែរ ខ្ញុំមកខ្លាចបបាយបងប៉ុន្តែខ្ញុំខ្លាចបងធានីគាត់ជេរខ្ញុំបែរឃើញស្រាប់ឯតានោះមួយម៉ាត់របស់គាត់មកដូចកាប់ក្បាលមកបន្ថៅចឹង អញឆ្កល់ពួកឯងដែរនេះគាត់អាសម្ដីគេប៉ុណ្ណឹងក៏ខ្លាចដែរចុះបងដនណោះខិតបងពួកឯងទៅកើតហើយមានរឿងអីទៅនិយាយមួយគាត់ទៅ ភាសាស្អីកើតបងបើបងដនក៏ខ្លាចបងធានីចឹងងាប់ហ្នឹងបែរឃើញស្រាប់ឯតាគាត់នៅប្រពន្ធគាត់មើលមុខតែបន្តិចហ្នឹងណាខ្ជិបមាត់មើលមុខដើរចេញបាត់ហើយហ្នឹង អើពួកឯងទៅនៅផ្ទះគេលត់ដំខ្លួនខ្លះទៅបើឯងចង់សំណុកសុខស្រួលមានតែឈប់រៀនឲ្យទៅធ្វើការចាយលុយខ្លួនឯងទៅរកលុយចាយខ្លួនឯងបើឯងនៅជាមួយអញគ្មានសមត្ថភាពរកលុយឲ្យពួកឯងរៀនទៀតទេម្ដងពីរនាក់ឯងគិតមើលហ៎ បងឥឡូវចេះហ្មងអញ្ចឹងឲ្យដឡាននៅមួយបងដនទៅខ្ញុំសុំនៅមួយបងឯងដែរណាបងមិនបងបាយរត់រួចអត់អត់ទេបងបងឆៃនៅខ្ញុំនៅដែរបើទៅទាំងអស់គ្នា អញមើលទៅពួកឯងទាំងពីរនាក់នេះពិបាកជ័យគ្នាណាស់អូនអាឆាយនិងដេឡាគេផងនៅផ្ទះនេះដោយសារគេខ្លាចធានីជេរ ឃើញមុននឹងថានៅជុំគ្នាឥឡូវមិនមកអញ្ចឹងខ្ញុំខំសុំគាត់ហើយណាមិននិយាយច្បាស់លាស់ចឹង ឥឡូវចេះចោះកុំឲ្យគេថាយើងនិយាយមិនច្បាស់លាស់យើងបំបាយវាឲ្យនៅនេះម្នាក់យើងយកទៅនៅជាមួយយើងម្នាក់អញ្ចឹងហើយបានយើងអត់សូវដាក់បន្ទុកលើគេច្រើនមែនទេ ហើយវាពីរនាក់ព្រមនៅបែបពីគ្នាដែរ ហើយអូនណាបើមិនព្រមនៅក៏ត្រូវតាមបាយវាដែរតានេះឥឡូវយើងចង់ដាក់បន្ទុកលើឯងច្រើនទេយើងឲ្យម្នាក់នៅនេះម្នាក់ទៀតយើងយកទៅវិញមិនដែរ ធ្វើអញ្ចឹងក៏ល្អដែរកុំឲ្យធ្ងន់ផ្ទះផង ហើយអ្នកណាដែលឆ្លាតល្វីហ៎នៅជាមួយខ្ញុំសួរខ្ញុំប្រើ ឥឡូវបងធានារើហ្មងទៅពួកបងឯងជាអ្នករកស៊ីប្រកែមើលមនុស្សស្រាប់ក្នុងចំណោមពីរអ្នកហ្នឹងបងឯងរើយកម្នាក់ទៅថាឲ្យពីណាគេនៅជាមួយបងឯង ខ្ញុំយកអាឆាយខ្ញុំមើលទៅវាហ៊ានហើយឆ្លាតហើយល្វីទៀតនៅភ្នំពេញណាតតែហ៊ានលះលះអត់ខ្លាចគេបាននៅចោះចំណោមគេចោះ បងឲ្យដុល្លារនៅវិញខ្ញុំអត់ចេះនៅភ្នំពេញទេ អើអាឆាយទៅនៅយូរទៅវាទម្លាប់ហើយទីក្រុងវាឈាមលឿនណែបាយនៅបាយឆ្លាតហ្នឹងស្រួលអនាគតហើយខ្លាចជាប្រធានក្រុមហ្នឹងទៅថាបានដែរ មែនអាឆាយធ្វើជាមនុស្សប្រុសត្រូវក្លាហានបើមិនចឹងឯងចំប្រពន្ធមិនរស់តើទៅតែជាងវិញបងអាខ្ញុំបាននៅនឹងយូរណាដោយសារខ្ញុំប្រញាប់រកស៊ី ទៅលាទៅវិញបង មកដេឡា មើលថៃខ្លួនបងខ្ញុំលាសិនហើយបង យកឲ្យបានទៅទុកហើយហើយនោះទៅមើលការងារក្រោយមានអីត្រូវជួយបងហើយខ្លះ ណែមិនអីខ្ចីលុយធានីបានប៉ុន្មានគ្រប់ចំនួនអត់ណា ខ្ញុំហ៊ានខ្ចីគាត់ទេមុននឹងរកហាមាត់ខ្ចីគាត់ដែរប៉ុន្តែត្រូវគាត់និយាយដាក់ថាបើសិនជាមិនទាន់ស្គាល់ខ្លួនឯងច្បាស់ទេមិនតន់រកស៊ីទេ ស្អីគេអត់ទាន់ខ្ចីលុយទេហើយចុះបងខំទៅនិយាយជាមួយម៉ាស៊ីនសអំពៅគេហើយសួរតម្លៃគេហើយអស់ហើយបានលុយណាឲ្យគេហ៎ អូយឃើញតែខុសមាត់មួយគេប៉ុណ្ណឹងវាមិនអីទេហើយណាមួយយើងមិនទាន់និយាយថាយើងយកណាឃើញតែតថ្លៃតម្លៃគ្នាសិនតើ អូនណាអូនឯងអត់គិតរកស៊ីអីទេហងទៅធ្វើការទៀតមែនអូនឯងចេះតែកាត់ដេរនៅក្នុងរោងចក្រទេបងធ្វើសន្តិសុខបើបងទៅធ្វើការទៀតវាខ្មាស់គេងាប់ហើយអូន តែយើងធ្លាប់រកស៊ីខាត់ម្ដងអីហើយបើយើងខ្ចីលុយគេទៅរកស៊ីខាត់ម្ដងទៀតបានលុយណាសងគេ ពីមុនយើងធ្លាប់ខ្ចីលុយគេមែនទិញឡាននៅតករកស៊ីនៅខែភាសាមិនមានចំណូលរកស៊ីខាតតែឥឡូវនេះយើងបានដូរមុខរបរហើយតាយើងទៅទិញសិនសអំពៅវាស្រួលរកលុយជាងហើយបងក៏មានម៉ួយដែរម៉ួយតកបងស្គាល់គេច្រើនព្រោះបងធ្លាប់នៅតកសល់ពីម៉ួយតកច្រើនអញ្ចឹងវារកស៊ីវាស្រួលអូន បើអ្នកនិយាយវាស្រួលអញ្ចឹងឯងតែខ្ញុំវាអ្នកទឹកខ្ចីនេះពិបាកហើយមើលតគាត់ដូចជាតឹងតែងរឿងលុយកាក់ហ្នឹងដល់ហើយ ហើយបងឆ្ងល់ឯងដែរបងប្អូនខ្លួនឯងសោះក៏ខ្លាចតែទៅនឹងបងដនក៏ជួយនិយាយហើយ បានហើយឥឡូវយើងទៅដល់ផ្ទះគិតមើលច្បាស់សិនណាចាំហូបគាត់ម្ដងទៀត បងគិតមើលច្បាស់តាំងពីផ្ទះហើយបើឯងមិនទៅខ្ចីទេទុកឲ្យបងនេះទៅខ្ចីក៏បានដែរទៅនាំគ្នាទៅផ្ទះទៅបានទៅខ្ចីលុយ ម៉េចភ្លេចអីមែន ធានាខ្ញុំនិយាយតាមត្រង់ចុះខ្ញុំភ្លេចខ្ចីលុយឥឡូវនេះខ្ញុំមានជំនាញហើយតែខ្ញុំខ្វះដើមទុនរកស៊ីចង់ខ្ចីធានា3000ដុល្លារសិនបានទេ មិញណាប្រពន្ធបងឯងប្រាប់ខ្ញុំថាទៅរកស៊ីខាតទេហើយឥឡូវមកខ្ចីលុយខ្ញុំហ្នឹងណាប្រងយើងទៅក្បត់ចោលមែនហើយ ធានាមនុស្សយើងមានអាណាគេរកស៊ីខាតមួយជីវិតទេបើធានាឯងមិនឲ្យខ្ញុំខ្ចីខ្ញុំហិតតែខាតទៀតហើយឥឡូវនេះខ្ញុំមានជំនាញពេញខ្លួនហើយតែខ្វះតែដើមទុនរកស៊ីទេធានាអាចជួយបានអត់ បានមកខ្ចី100 200ខ្ញុំឲ្យតែដល់តែ3000ឲ្យខ្ញុំត្រូវលុយមកពីណាឲ្យតន់ខ្ញុំគ្មានលុយឲ្យទេ ហើយគឺប៉ុណ្ណឹងសោះធ្វើដូចបាក់ដល់ហើយដាក់ខ្លួនម៉ែពេលទៅលេងស្រុកម្ដងណាគេក៏និយាយដែរថាធានាឯនេះឥឡូវមានបានសម្បើមហើយគ្រាន់តែបងប្អូនខ្ចីលុយ3000ដុល្លារសោះត្រូវខ្លួនឯងពិបាកមួយបងប្អូនឯងដែរ ត្រូវហើយខ្ញុំពិបាកតែជាមួយបងប្អូនខាងប្តីខ្ញុំទេបើបងប្អូនខ្ញុំវិញណាគ្មានណាគេមករកខ្ញុំទេ ហើយគ្រួសារធានាឯងផ្សេងវាបន្ទុកខុសគ្នា ខ្ញុំឥឡូវហ្នឹងដើរដល់ផ្លូវតល់ហើយបានខ្ញុំមកពឹងពាក់នោះ ដោយសារតែដើរដល់ផ្លូវតហ្នឹងហើយបានខ្ញុំមិនបន្ថយឲ្យលុយទៅក្បត់ចោលសួរថាលុយហ្នឹងស្រួលរត់ណាស់ទៅមិនមែន3000ហ្នឹងហ៎ហាមាត់ដៅក៏ស្រួលស្រួលម៉េច ណែហើយមកខ្ចីលុយអីពេលនេះឯងក៏ដឹងដែរគ្រាន់តែផ្ញើប្អូនហ្នឹងម៉ូម៉ៅមកព្រឹកហើយហើយមកខ្ចីលុយថ្ងៃហ្នឹងតាទៅផ្ទះសិនទៅចាំថ្ងៃក្រោយចាំគិតទៀតណាទៅជួយបងតា តើតែមកពីណាទេខ្ញុំចាំថាមួយថ្ងៃទេខ្ញុំឆ្ងល់ដល់នេះមិនអត់ដឹងថាខ្ញុំត្រូវចង់ខែទេអី បងដឹងខ្លួនឯងទៅខែតើប៉ុន្តែអាឆាយវាទៅមិននៅអញ្ចឹងហើយបងក៏ជូនវាទៅសាលាទៅបើអត់ជូនវាទៅសាលាណាខែលោកវាអត់ទាន់ស៊ាំជាមួយនឹងសាលាថ្មីទេអូន អត់ជូនបងអូនទៅសាលាប៉ុណ្ណឹងណាចំណាយពេលពី3ម៉ោងទៅរកស៊ីអីកើតចាំតាបានធ្វើការធំកើតហ៎ អូនឯងមើលងាយបងល្មមៗបានហើយឥឡូវយើងមិនមែននៅពីរនាក់ណាបងប្អូនក៏នៅជាមួយហើយបងឯងមុននឹងនិយាយអីបងឯងទុកមុខបងខ្លះផងបានអត់អូនទុកឲ្យបង100000បានអត់ដោយសារបងត្រូវចាត់ចែងការងារនៅក្នុងផ្ទះណាអូន បងដងខ្ញុំឲ្យបងឯងមួយថ្ងៃ40000ហើយបងឯងមកទៀមទីអីទៀតហើយមកសុំលុយម្ដង4 100000បើឯងទៅធ្វើស្អីគេ មានលុយធ្វើស្អីអូនអាលុយនោះគឺបងបានចាយឲ្យហ្នឹងគឺបងបានទិញអាវអាឆាយព្រោះអាឆាយអត់មានអាវថ្មីពាក់ទេហើយមួយទៀតគឺបងបានទិញនេះថ្នាំដុសធ្មេញអេស្តែនដែរហើយថ្នាំដុសធ្មេញអេស្តែនហ្នឹងឥឡូវមានទាំងចាស់ទៀតហើយជួយព្យាបាលស្រីស្រាយតាមចាញ់ធ្មេញហើយបំបត្តិកំណកកបោហើយធ្វើឲ្យក្លិនមាត់យើងហ្នឹងមានក្លិនប្រហើរអូនឯងដឹងស្រាប់ហើយណាអូនឯងយកតាមខ្លួនទៅអូនឯងមិនបាច់ប្រើប្រាស់ចាស់នៅអូតែទេបងគិតថាអត់សិតល្អទេអូនណា គិតថាទិញថាគ្មាននឹងឲ្យខ្ញុំហើយខ្ញុំបាត់ខឹងមែនចាយលុយមិនមែនតុងផងមិនស្រួលរហ៎ អូនអាឆាយថ្ងៃបងជូនឯងទៅសាលាតើហើយមិនឯងត្រឡប់ទៅវិញនៅសាលាមានរឿងអីមែន ខ្ញុំទៅមកដល់មិញដែរហ្នឹងបងខ្ញុំខ្ជិលនៅយូរខ្ញុំខ្លាចខ្ញុំធំបានគាត់ឲ្យខ្ញុំពាក់កៅអៅកាចានតិចតួចសោះម្នាក់នាំគ្នាមើលលើមើលខោមហើយអ្នកខ្លះឌីលសិតដល់ពូជអំបោទៀតឌីលខ្ញុំអស់ចិត្តស្រាជេខ្ញុំអាកូនអ្នកស្រែមករៀនពេញអីណាខ្ញុំចេះរៀនមួយពួកវាបង មកយើងក្រមែនគេឌីលថមទៅឲ្យចេះឈឺចាប់អញ្ចឹងហើយធំឡើងក្រែងធ្វើការទៅមានអនាគត ដោយសារតែខ្ញុំដឹងតែខ្ញុំក្រហ្នឹងឯងបានខ្ញុំមិនដាល់វាចំកណ្ដាលមុខហ៎ព្រោះខ្ញុំដឹងតែខ្ញុំគ្មានលុយសងគេបានខ្ញុំសុខចិត្តដើរចេញហ្នឹង និយាយស្ដីមកទំនើងហ្មងណាបងដងខ្ញុំប្រាប់ឲ្យហើយមកនៅផ្ទះខ្ញុំអត់មានទៅបង្ករឿងនៅសាលានាំរឿងខ្ញុំឈឺក្បាលទេណាប្រយ័ត្នបានទៅនៅស្រុកវិញ អោះបើវិញឆ្ងាយអូនឥឡូវនេះបងទិញអាវយកមកហើយមិញមកស្អែកចាំទៅរៀនក៏បានដែរស្អែកយកទៅពាក់មកមានបញ្ហាច្រើន ខ្ញុំអត់សម្លប់អញ្ចឹងទេស្អែកហ្នឹងពាក់កៅបែបហ្នឹងទៅរៀនទៀតចាំមកមើលថាគេរៀនដល់កម្រិតណា អូយអូនឥឡូវទិញយកមកឲ្យគ្នាពាក់សិនទៅ អត់ អាឆាយបងខ្លាចឯងនិយាយត្រូវហើយបើយើងចង់ធ្វើជាអ្នកខ្លាំងតើយើងនឹងអត់ធ្មត់ ខ្ញុំជាអត់ធ្មត់ដូចមកឯងទេបងអត់ធ្មត់ឲ្យគេជន់ក្បាលហ្នឹងមែននឹងប្រផងនិយាយអីមិនបានមកស្អីទៀតគេមិនយកចូលដេមាត់ណា